អត្តចរិតមិនល្អចំនួន3ចំណុចនេះហើយដែលលោកសេងមង្គលមិនអាចខ្លាញ់ទៅជាដៃគូជីវិតជាមួយនឹងអ្នកស្រីត្រីដាណាឆ្នេះស្ទែនអាប់ក៏ដូចជាផ្នែកស៊ូយូនឹងធ្វើការលោកអាចប្រមេនីជាកាពិតណានៅពេលបច្ចុប្បន្ននេះតារាសម្ដែងប្រុសនិងជាពិធីករដ៏មានប្រជាប្រិយភាពលោកសេងមង្គលកាន់តែក្តៅបាននៅប្រជាប្រិយភាពយ៉ាងខ្លាំងនៅក្នុងវិស័យសិល្បៈជាមួយនឹងទេពកោសលដ៏ច្រើនសម្បូរបែបរបស់លោកផងដែរនោះហើយម្យ៉ាងវិញទ
ចំណុចមួយអត់ចូលចិត្តលួងបានជួបព័ត៌មានដែលយើងខ្ញុំមកលើកឡើងនេះក៏សូមបញ្ចប់មានការខុសឆ្គងសូមអធ្យាស្រ័យ